ភពលោកបានឈានដល់ទីបញ្ចប់បន្ទាប់ពីសង្គ្រាមរយៈពេល10ឆ្នាំជាមួយនឹងពពួកបិសាចមនុស្សជាតិស្ទើរតែទាំងមូលត្រូវបានសម្លាប់រង្គាលអ្នកដែលនៅរស់ត្រូវបានពពួកបិសាចចាប់ធ្វើជាទាសករនិងប្រើប្រាស់សម្រាប់បង្កាត់ពូជពពួកបិសាចថ្មី Safer គឺជាអ្នកចម្បាំងចុងក្រោយបង្អស់របស់មនុស្សជាតិដែលមានជីវិតរស់នៅហើយកំពុងតស៊ូជាមួយនឹងពពួកបិសាចយ៉ាងឯកា Safer បានប្រឈមមុខជាមួយនឹង Tartarus ដែលជាស្ដេចបិសាចនិងជាព្រះនៃវិនាសកម្ម Tartarus សរសើរពីការតស៊ូរបស់ Safer ហើយបានផ្ដល់សំណើឲ្យ Safer ធ្វើជាកូនចៅក្រោមបង្គាប់របស់ខ្លួនដើម្បីទៅវាយលុកពិភពផ្សេងៗទៀតរហូតដល់ទីជម្រករបស់ទេវតា Safer ដឹងថាខ្លួនប្រាណរបស់គេបានខ្ទេចខ្ទីអស់ហើយមិនអាចព្យាបាលបាននោះទេប៉ុន្តែគេនៅតែមិនចោះចាញ់ឬសូមក្តីមេត្តានោះឡើយ Safer បានប្រើល្បិចបោកបញ្ឆោត Tartarus ជំនួសឲ្យការចាប់ដៃយល់ព្រមតាមសំណើគេបានបញ្ចេញមន្តអាគមបំផ្ទុះខ្លួនឯងដែលជាបណ្ដាសាពិសេសការផ្ទុះនោះបានធ្វើឲ្យ Tartarus រងរបួសយ៉ាងធ្ងន់ធ្ងររហូតដល់ដាច់ដៃមួយចំហៀងដែលជាលើកដំបូងក្នុងប្រវត្តិសាស្ត្រដែលមនុស្សជាតិអាចធ្វើឲ្យស្ដេចបិសាចរងរបួសបានបន្ទាប់ពី Safer បានស្លាប់បាត់បង់ជីវិតទៅវិញ្ញាណរបស់ Safer មិនបានទៅកាន់ឋានខ្មោចនោះទេតែបានទៅដល់ឋានទាបបំផុតរបស់វិមានពពួកទេវតាទៅវិញនៅទីនោះគេបានជួបជាមួយនឹងទេវតាមួយអង្គដែលមានឋានៈជាន់ខ្ពស់ម្នាក់ Mercedes ប្រាប់ថាពពួកទេវតាបានមើលចុះពីលើមេឃនិងបានតាមដានការប្រយុទ្ធរបស់ Safer រយៈពេល5ឆ្នាំចុងក្រោយនេះហើយពួកគេមានអារម្មណ៍ថាជក់ចិត្តខ្លាំងណាស់ដោយសារការចង់ឃើញរឿងដែលប្លែកជាងនេះពពួកទេវតាទាំង3អង្គបានសម្រេចចិត្តផ្ដល់ឱកាសឲ្យ Safer ត្រឡប់ទៅអតីតកាលវិញនៅម្ខាងទៀត Tartarus កំពុងតែខឹងសម្បាយ៉ាងខ្លាំងនៅក្នុងវិមានបិសាចរបស់គេព្រោះគេមានអារម្មណ៍ថាមនុស្សជាតិបានមើលងាយគេនិងធ្វើឲ្យខូចកិត្តិយសរបស់គេថែមទាំងចង់ជួប Safer ម្ដងទៀតដើម្បីសងសឹកទោះបីជា Safer ស្អប់ពពួកទេវតាចាប់ទុកមនុស្សជាតិការកំសាន្តក៏ដោយក៏ប៉ុន្តែគេបានយល់ព្រមទទួលយកឱកាសនេះដើម្បីត្រឡប់ទៅកាន់ការសងសឹកទាំងមូលពីស្ដេចបិសាចនិងពពួកទេវតាដែលបានមើលងាយមនុស្សជាតិ